មូឡានេះមកមើលមូឡាកែហ្មងបើឃើញយ៉ាងកែហ្មងអូកាលានមួយមកជីចូលមើលកែកើតដាក់ជីចូលដាក់កង់ស្គមហ្នឹងចុយកែកើតហូលីឈីតចុំចុំយកកើតអរឡាកាគេលួចខោយន់ណាពូពូពូកាលួចខោយន់គេលួចអត្រាក់គេលួចតែកាប់សាច់លេខកងតោះតែខ្ញុំមិនដូចជីដអចាពួកវាថាកន្លែងកែឡានបើយើងយកកង់តែកែឲ្យដែរគេមិនកាយកើតអរេតែចាំចាំទេហៅវូមកអូនមកកែឡានអូនមកកែអត្រាក់ទ័រហ្នឹងដល់ត្រង់ហើយជីកាដល់កុំកោហៃតែចាំចាំត្រូវចាំទេតើបាត់បាត់បាត់ទីកត្រង់ទៅផ្លូវ highway ត្រង់ប្រាច់ទីហេត្រង់ក្រុងស្ទៀនត្រូវខ្ញុំចាក់តាំងបានឡើងផ្ទះឡើងទួរួចចូលរីភែកែតើអីហូចមែនអត់ទេចេះថាអើអត់ស្ទាន់បុកអីហ៎ទីបានបុកទេចាប់ហើយបងអ
ទៅឲ្យ stress ពេញហ្នឹងអរេបានយកអានេះទៅកោះម៉ាតប៉លិសតោចមែនទេជីវ៉ាម៉ាណែពូជីវ៉ាម៉ាណែជីវ៉ាជីវ៉ាមួយអេតែឈលលើហ្នឹងបាទតាប់វិញចាប់ទៅរឡានយកមក GR ក្រោយទាំងខ្វែងមែនទេយកត្រាក់យកតកែក្រុមគេបកកែកែមិនសិនមកកប់10000 100000ក៏កែដែរចាំពូយ៉ាងស្ដាល់និយាយមួយមេកានិកថាកែឡានជាមួយថាជន់បាន100 100000ក៏ឲ្យដែរទៅបោះមកឃើញឡានដែរក្រឡាបើចូលមេកានិកបើពូមកអានោះទៅហៅគាត់ចិត្តដល់ណែចិត្តដល់ណែយូរចិត្តដល់ហើយចិត្តដល់ហើយតិចទៀតតិចតិចទៀតដល់គុកខាងលឿនហើយលឿនជាងឡានជីជននោះអេប្រជាជនបាន100ឯឡានជីជនខ្លះបាន200ប្រជាជនខ្លះបាន200ឯឡានខ្លះបាន200កូននឹងល្អជាងឡានទេណាណែគេគោះម៉ាក់ម៉ាក់នេះបាច់ដៃចេះឡានទួលលែងចង់ទៅមកអត់ទេវាឡើងទួលឡើងទួលចាក់តាំងឡានបានដែរបានហែបហែបមកដាក់ហែបទៅអត់អរេពូចុះលើចុះទៅលើអត្រាសាមចាក់សាំងបានទៅចាក់ខាងណាមានសាំងទេមានមានខ្ញុំចាក់ខ្ញុំចាក់ខ្ញុំចាក់ណាក្រាស់សាំងនៅណាទៅសអ៊ីក្រោយអ
ចាក់បើញ៉ាំចាក់ញ៉ាំចាក់ហើយចាក់ចាអាហ្នឹងក៏យើងឡើងចាំចាំចុយគាត់លោកប្រាប់ថាគាត់គាត់ឡើងបើនោះ85 86%เลื่อนดะกองตัวหาอ้อตรมหาเลื่อนนั่นไปเด้อបលិយមកបលិយទៅខេតអីបងនេះកောက်មិនក្តិចហើយ10ពឹងតែតែគាត់ហើយតែវាឲ្យ10,000ទៀតទៅខ្ញុំចាំបាត់តាមឡើងបងបងទៀតឯងមកចាំចាំតិចដាក់ map Don't do it right away.
ប្រាណហើយគូរណាបងនេះដល់ស្ពានខ្វាត់ផៃហ្នឹងគូនឹងក្រោមហ្មងបាទបាទនឹងក្រោមអត់ហ៊ានឡើងឡើងអត់ហ៊ានមកណាស់តែជួគាត់មកណាស់តែខត់មិនខត់ទេអត់ទេតែមុននៅទៅកន្លែងໃຫយមួយគាត់មកតែព្រោះគេបើតិចគេទីអគុយព្រោះនេះបើតិចទីសាំងព្រោះតិចទីសាំងយោទីកង់ឲ្យមកអុកចុយមកដឹងឡើងទួយទាំងអស់ទេគូរួយដាក់កាប់តាអូយកាយមកអូយយ៉ាងកាយមកអូកាយានមួយហើយជីចូលមកកាយកើតដាក់ជីចូលដាក់កង់ស្គមមកហ្នឹងចុយកែកើតហូលីស៊ីតចុំតំយកកើតចុយកែកើតណាអត់មានយ៉ាដាក់ស្មូកប្រោយ
អូដាក់ចាក់ខ្មៅឯងចាក់ណាពូចាក់ណាពូអាកាឡានេះឲ្យខែ100,000នេះជួបគាត់ហើយ100,000 100,000ពូអាកាឡានេះប៉ុតពូសំសើមួយសំសើមួយសំសើមួយសំសើសំសើណាពូឆាវអើយពូដឹកជីមកណាកង់ចាំមើលកង់ទេកង់ដួតកើតពូដឹកជីមកពីណាទីមកពីណាក្រែនម៉ាអូខំមកទេបកតាសាមអែមានផ្លាក់លេងហ៎អេណែមើលមើលខ້ອຍផ្លាក់តកៅផ្លាក់លេងអេអេណែដល់បានទេដាក់ចោលដាក់ចោលអើយមានលឺវរីអូជាងមកជាងនៅក្នុងនេះមានតែមានប្រម៉ៃតែថ្មីជាងគេចាំបានប៉ុអីតែពួកខ្ញុំអស់អីនិយាយពួកឥឡូវចាំចាំប៉ុអីណាអីសោអីសោកោះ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 អត់អត់ចេះឲ្យអូយកោះចឹងខ្វះអូខេគីវគីចិច្ចភ្នែកចិច្ចភ្នែកគីវគីឲ្យសោចិច្ចភ្នែកលើកាត់ឲ្យសោកោះបណ្ដាកោះបែរោណាបានទៀតនេះបាយបាយនេះមើលតោនេះមួយមែនតោមួយឆៃណាស់តោយកមួយ25,000អូដាក់ប៉កហោមខាត25,000បាយមក25,000មានផ្លាក់លេងហ្នឹងមានផ្លាក់លេងតែមិនចាស់វាអត់ហ្នឹងតែចាស់វាផ្លាក់លេងណាមានពួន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 ដាក់តកៅផ្លាក់លេងដាក់តកៅអូដាក់ទឹកកាច់មកកាច់អូយតែខ្លៃដាក់ចិត្តដាក់ដេកខ្លៃហ៎ដាក់ពោះបែកនឹងជិះពោះលើយ៉ាងតើទៀតធប់អើយកៀងបាត់ណាប្រដាប់កឹតអើយគេគោយន្តអត់ភ្លើងគោយន្តអត់ជួបពូលេងសិនបានអែមហ្នឹងសិនដាក់សិន8ហ្នឹងជួបដាក់10ហិកតាជួបអរិអរិឃើញឃើញសេវើនៅថៃឃើញគោយន្តអញ្ចឹងចឹងលេងលេងចាំតិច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 កុំធ្វើកុំធ្វើទៅគ្រឿងមិនធ្វើទេអូយគោយន្តផ្លាក់លេងកោបាល់អូចាំចាំចាំមានលុយពីពូពូអើខ្មៅពូអូអស់ញ៉ៃអស់អីញ៉ៃអាប្រហ្នឹងដោដាក់ពណ៌អីនេះជីពណ៌សវាបុកទៅអាក្រក់មើលអើមិនបាច់ដាក់ពណ៌សទេមិនបាច់ដាក់ពណ៌សទេអរេខ្ញុំខ្ញុំឡានខ្ញុំដាក់ពណ៌ឆ្លោះឆ្លោះដើម្បីឲ្យឲ្យខ្ញុំជីថ្នមតែដាក់ពោះខ្មៅជីអត់ថ្នមទេដាក់ដាក់ដាក់ពោះសឆាប់ប្លាក់ណាជីប៉ាសឆាប់ប្លាក់ស្រីអត់ដេញទេតែមើលបច្ចេកធំយើងខ្ញុំធ្វើមិនចេះចាក់ចេញណាសដកភ្លើងមកទេអីពូពូដាក់អំពិលពូពូពូដាក់អំពិលពណ៌ក៏អត់ពូដាក់អំពិលពណ៌ក៏អត់ធន់ពូអានេះមានគូទៀតអូយាមានណាក្រុមហ្គេងណាបាញ់គ្នាយកកំងភ្លើងច្រើនដកអត្រាក់ទៅញ៉ាំតិចញ៉ាំដាក់ហ្គេះឲ្យចុចដាក់ហ្គេះតែជិះយឺតពេកកុំទៅ5ទៅពូកុំទៅ5ថែមហ្គេះ100ទេចុយមិនឡើងមានហ្គេះឡើងអ្នកលេងក៏ថ្មីមិនគេដឹកក៏ថ្មីចុចតើហើយអត់ចេញអើយអត់ច
េញរះចុះមួយទៀតជឿអើអើយដាក់នេះមួយទៀតអូអានេះដាក់កើតទេអញ្ចឹងមកប៉ិតទៅគេនេះដាក់ពូហេងហេង100,000 ពូមកអាយឌីលេខ174មិញថាកាយកើតកើតលើកាយកើតណ៎ៗៗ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 
នោមចាឡានោមចាឡាចាឡាចាឡានេះនេះ 100,000 ចុះនេះជីអូនេះជីឡូយចុះខ្ញុំជីតំណងបងដែរពីបុយសាជីអឺកន្លែងណាមានមនុស្សមើលស្រួលគេជីទៅកន្លែងណាមានមនុស្សមើលទិញអត់យកហើយណាហើយយកយកខ្ញុំជីក្រោយតាមមើលដែរតែលំតោអីឡានហុយឯកូនយន្តអើតិចឆៃអត់ទេហុយពងជីម៉ាំងបាក់ជើងជួជើងឲ្យស្អាតបាត់ចូលឡានចូលឡានជួជើងហ្មងជួហើយជួហើយអូលេញអាត្រាក់លេងកែបានអោះអោះត្រឹមហ្នឹងឯងកែបានតាមិញក៏បាត់ទៅតាមហ្នឹងបាត់បាត់ឆ្វេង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 ហើយគាត់ទៅខាងនេះខាង8 8ចូលហូបពូមេកានិកមានប្រម៉ៃតែថ្មីជាងគេតែរបស់ជីជត់ហ្នឹងហើយទៅអើលឿនជួយដាក់គេបានទៀតដាក់ភ្លើងទៀតទៅបុកគេអូលេងបានទៅលឿនមេវាប្រចាំលឿនមែនគាត់ដាក់គេអ្ហ៎ដាក់គេបើកបាមេកានិកទេណាហ្នឹងហើយយើងបើកអត់នេះហ្នឹងបាច់អើបាច់បាត់ហ្នឹងជានេះគេអត់បាច់ទេជាអាហ្នឹងគេអត់ច្រឡំហ្មងចុះឈប់ស្តុបទៀតពួកវាឈប់ស្តុបទៀតក្រប់ច្បាប់ទៀតដាក់ផ្លាកលេខកងបាល់អីទេសុខមិញកងថារកដាក់ spot mode បើកលឿនបកឡានម្នាក់មួយទីអមគាត់ចូលផោតបកឡានហ្នឹងបងគាត់ទៅហ្នឹងដឹងគាត់ទៅណាទៅគាត់ទៅទៅខ្វេទៅអួតគេនៅខ្វេទៅអូបាច់ទេយ៉ាងទីទៅទៅអឺអឺមេអូយយាយទៀតចូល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 ចុយបុកអត់ទិញចង់ប៉ណ្ណឹងហ្នឹងប៉ណ្ណឹងចាំមើលផ្សាយអូអេដូអត់តែលុយទេបោះប្រអានេះនៅក្នុងក្រុងអត់មានទេមានជីទៅជីមកយកមកបញ្ជាទៅលឿនទៀតគ្រឿងបាត់ចាក់គេចាក់អីជីកណា
ចេះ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 ហើយលឿនជុំទៀតទៅកន្លែងហាយបាយហាយស្រីដេញហ៎បងប៉ុន្តែស្រីដេញហ៎